ដល់តែប្រពុតនេះរកឃើញមៀងគុលសាមសិបបីប្រការក្នុងទីនោះមៀងគុលប្រហែលជាទីដប់មួយមេត្តាបិតោឧបត្ថាននឹងអេតាមៀងកិលមុតតមាំងឋានានាបំរើមេត្តាចិញ្ចឹមមេត្តាបីតាដោយគោរពឈ្មោះថាមៀងគុលដ៏ឧត្តមមហាស្នេហ៍ប្រកែបំផុតតែដោយមនុស្សតែដោយទេវតាអីចេះដល់តែគិតទៅក្នុងបរាភវៈសោតទៅវិញ លោកសំដែងពីហេតុនាំឲ្យវិនាសមានដប់ពីរយ៉ាងស្រាប់តែរាប់ទៅរាប់មកមានកលែងមួយនោះថានរៈជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជារាហេតុនោះទៅជានាំឲ្យវិនាសណាមេត្តាបិតាដែលចាស់ជារានឹងបើមិនបានចិញ្ចឹមទំនុកបំរុងនាំឲ្យវិនាស មេត្តាបៃតាជាព្រះគង់នៅក្នុងផ្ទះជាមួយកូនជាមួយចៅទៅរកព្រះឯណាទៀតដូចជាគេយកចេកទៅថ្វាយព្រះហើយព្រះអង្គសួរទៅរកព្រះនៅឯណាមិនឃើញយកចេកមកផ្ទះវិញតលល្បេះកនៅទៅរកមិនឃើញនោះឲ្យម៉ែគាត់ហូបចេកមួយនឹងទៅយកទៅថ្វាយព្រះវិញព្រះសួរថាម៉េចឃើញព្រះទេនោះនៅតែថាមិនឃើញចុះអាចេកបាក់កនឹងទៅណាថាអានឹងជូនម៉ែដែរហើយនឹងឲ្យព្រះម៉េចក៏រកមិនឃើញតងឲ្យផ្ដាំផ្ដាច់ហ៎ អាចារ្យអ៊ូចុងផ្ដាំកូនខ្លះចង់បានបនខ្លាំងយកមហូបទាំងឆ្នាំទៅវត្តបាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាស់ពោះញើខ្ចាយឃើញសម្លគេកូនឆ្លើយវឹងស្កានថាអត់បានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪគេថាគេស្លគ្រាន់តែទៅវត្តទេបានសល់ឲ្យម៉ែឪហេហើយទៅធ្វើអីវត្តនោះ ទៅអត់ទើសក៏សល់ជូនដល់ខ្មោចខ្មោចម៉ែខ្មោចឪបើម៉ែឪនៅរស់មិនឲ្យគាត់ហូបផងឲ្យតម្រាំគាត់ស្លាប់ទៅតែយ៉ាងម៉េចបើអញ្ចឹងម៉ែឪរស់នៅជាងោឲ្យហូបទៅខ្លះគេថាទេគេមិនឲ្យឪហូបមុនលោកទេគេខ្លាចបាបចេះទៅទៀតប៉ុន្តែតាមពិតទៅមេត្តាបិតាគឺជាព្រះកឡោងគង់នៅក្នុងផ្ទះ បើយើងនិយាយពីគ្រូគឺគ្រូដ៏ចំណានគ្រូមុនគេគ្រូអាចារ្យហើយបើយើងនិយាយពីព្រំអ្នកដែលគោរពសាសនាព្រំមេត្តាបិតាជាព្រំនៅលើផ្ទះញាតិទៀតនេះភាវៈនៃអ្នកដឹងគុណបើកាលណាយើងរំលឹកនឹកដល់គុណសូម្បីណាម្នាក់គេធ្លាប់ធ្វើល្អដល់ខ្លួនសេចក្តីសុខចម្រុងចម្រើននឹងមានពិតប្រាកដអាត្មានឹងលើកឡើង សំដែងប្រាប់ញាតិញោមកាលពីដើមមានបរោះម្នាក់គាត់ចូលចិត្តហូបស្លាហើយដល់តែហូបស្លានឹងតែកាលណាអត់ស្លាវាជូរមាត់ហើយបើជូរមាត់មានអំបិលដាក់ទៅវាប្រៃដល់អត់អំបិលទៀតវាជូរមាត់ហើយបើបានស្លាមួយម៉ាត់បានមានកម្លាំងដល់តែដើរទៅទៅជួបបរោះម្នាក់នោះគេអ្នកហូបស្លាហើយលោកទៅសុំគេមួយម៉ាត់ ថាណែសំឡាញ់ឲ្យគ្នាសុំបានស្លានឹងមួយចំណិតមកគ្នានឹងវាជួមាត់ណាស់ទុនដៃទុនជើងដែរហើយបើបានមួយម៉ាត់ទៅវាមានទឹកមាត់មានកម្លាំងដើរទៅទៀតសុំគេទៅគេក៏ឲ្យបានមួយម៉ាត់មែនបានមួយចំណិតដល់តែគាត់បានហូបអាស្លានឹងទៅធ្វើឲ្យគាត់នឹងមានកម្លាំងគេអ្នកធ្លាប់ហូបចឹងមែនដាក់ទៅមានកម្លាំងទៅមានទឹកមាត់អាចដើរទៅមុខទៀតបានដើររហូតដល់ផុតផ្លូវគោកឡើងជីលើសំពៅ ទៅទៅជួបគ្នាទាំងអស់គ្នាលើសំពៅនឹងឆ្លងកាត់សមុទ្រទៅរកស៊ីចំនួនអីចឹងទៅវាស្រាប់តែទៅដល់កដាលសមុទ្រនឹងវាលិចធ្លុះធ្លាយបែកអាសំពៅនឹងទៅមនុស្សក្នុងសំពៅនឹងលិចស្លាប់ប្រដូកប្រណែលនៅរស់តែនណាគេដឹងគុណម៉ែគុណឪទេវតាចេះតែជួយបរោះម្នាក់ដែលសុំស្លាគេមិនបាញ់មិញនឹងបានក្តាមសន្លឹកកំពុងតោងហែលបតាយបតបក្នុងទឹកតែម្នាក់ឯងទៅទៅជួបជាមួយនឹងអ្នកដែលឲ្យស្លាគាត់នោះហែលដៃទៅទេ គាត់នឹកឃើញថាយីបរោះនេះអ្នកមានគុណណាកាលពីអញជួមាត់អស់កម្លាំងសុំស្លាគាត់គាត់បានឲ្យអញមួយម៉ាត់បើអញ្ចឹងឲ្យទៅគាត់វិញចុះឲ្យក្តានឹងទៅគាត់ចុះគាត់អ្នកមានគុណកំភ្លេចគុណគាត់ឲ្យក្តានឹងទៅអ្នកកាន់អ្នកឲ្យស្លានឹងហូបនឹងតោងទៅហើយគាត់ហែដៃទៅទេវិញញោមអើយស្រាប់តែសន្លប់បាត់មួយវឹងដឹងខ្លួនឡើងមកនៅលើគោកតាំងពីញាក់ឡើងមកសួរគ្នាយីមិនក៏មកនៅលើគោកទាំងអស់គ្នាអញ្ចឹង ឯណេះកុំដឹងឯណោះកុំដឹងទេវតាបង្ហាញខ្លួនផ្លែតខ្ញុំជាទេវតាថែរក្សាសមុទ្រខ្ញុំជាអ្នកជួយអ្នកទាំងពីរ
ទេវតានៅគ្រប់ទីកន្លែងគេមិនបិទភ្នែកទេចំពោះអ្នកណាដែលមានគុណអ្នកណាដែលដឹងគុណអ្នកទាំងទីសំបីតែស្លាមកចំណិតក៏មិនភ្លេចគុណដែរអ្នកនេះក៏ចេះអនុគ្រោះឃើញគ្នាខ្វះខាតមានធម៌មេត្តាជួយឲ្យហើយអ្នកនេះពេលដែលឃើញគ្នាពេលដែលនឹកឃើញគុណដែលគេបានឲ្យស្លាសុខចិត្តសងគុណឲ្យក្តារគេតោងអញ្ចឹងអ្នកទាំងពីរសុទ្ធតែអ្នកមានគុណធម៌ដូចគ្នាអញ្ចឹងយើងមិនបិទភ្នែកទេយើងនឹងជួយទេវតានឹងស្រង់យកមកដាក់លើគោកទាំងពីរញោមឃើញដែររស់រៀនមានជីវិតសុខសាន្តរហូតអីចឹងបានជាឋាននឹងអ្នកដឹងគុណប៉ុន្តែបើអ្នកបំភ្លេចគុណវិញនឹងវិនាសវិនាសវិនាសមិនវិនាសធម្មតាទេហិនហើយធ្លាក់នរកធ្លាក់ប្រេតអ្នកខ្លះរៀនចេះដឹងពីលោកគ្រូនឹងហើយមិនហ៊ានប្រាប់លោកគ្រូនឹងមិនហ៊ានប្រាប់ថាឯងរៀនពីលោកគ្រូនឹងឯងខ្លាចអន់ឧបមាថាស្រុកភូមិជាមួយគ្នាអញ្ចឹងចុះនៅមុខលោកគ្រូនឹងហ៊ានប្រាប់ឬក៏ថាលួចរៀនប៉ុន្តែដល់តែចេះដឹងមែនតែនទៅមិនហ៊ានប្រាប់ថារៀនពីតានេះមកដែរខ្លាចអន់ថាណោះរៀនពីនោះមករៀនពីនេះមករៀនពីឪពុកខ្ញុំមកអ្នកដែលរៀនហើយក្បត់ឧត្តមគតិភ្លេចគុណគ្រូវិជ្ជាដែលចេះនោះមិនប្រកែទេបើមុនអាគមអោមអាមសាបទៅតែហ្មងរៀនមុនវិជ្ជាការអីក៏មិនប្រកែដែរសាបអលៀបទីបំផុតនឹងវិនាសខ្លួនឯងដោយអាត្មាដែលនិទានប្រាប់ញោមអំពីរឿងអ្នកមកសុំលោកគ្រូដើម្បីរៀនដេញចបៃអញ្ចឹងដល់តែឯងចេះដេញចបៃស្មើលោកគ្រូដោយលោកគ្រូដែលលោកគ្រូបង្រៀនអស់រមិលគុណញោមដល់តែរមិលគុណទីបំផុតវិនាសខ្លួនឯងរឿងហ្នឹងធ្លាប់និទានប្រាប់ញាតញោមឯងគ្រាន់តែលើកឡើងចេះបរោះពពុទ្ធិស័តនឹងរស៊ីតែដេញចបៃឯងដេញប៉ិនជ្រៀងទៅបានកយកមកចិញ្ចឹមម្ដាយឪពុកចាស់ទាំងពីរស្រាប់តែមានបរោះម្នាក់ឃើញគេរលុយបានធូរមកតាក់តងសំរៀនដែរពពុទ្ធិស័តមើលអតចរិតទៅបង្រៀនមិនកើតមនុស្សនឹងតែចេះទៅក៏វាគ្មានដឹងគុណទេក្អែងក្អាងណាឯនោះមិនបង្រៀនដល់តែមិនបង្រៀនទៅទៅលួងម្ដាយលួងឪពុកសុំឲ្យជួយនិយាយឲ្យកូននឹងបង្រៀនខ្ញុំផងម៉ែឪក៏ជួយនិយាយកូនអើយគេចង់រៀនកូនឯងបរៀនគេផងហេតុតែម៉ែឪសនំពក៏បំពេញតាមជួយបង្រៀនគេរហូតចេះដេញចបៃចេះច្រៀងទៅក៏រកការងារឲ្យធ្វើបានធ្វើនៅក្នុងវាំងដល់តែបានធ្វើទៅសម័យថ្ងៃមួយសុំលុយស្ដាច់សុំយកស្មើនឹងលោកគ្រូដែរថាឯងចេះប្រហែលគ្រូដែរឲ្យតិចមិនកើតស្ដាច់ថាវាមិនដាល់សិស្សណាចេះប្រហែលគ្រូណាចេះប្រហែលបើអញ្ចឹងដាក់ប្រឡងគ្នាណាបើណែឯងចេះប្រហែលគ្រូឈ្នះគ្រូមែនណែឯងនឹងឈ្នះប៉ុន្តែបើសិនជាណែឯងចាញ់យើងនឹងសម្លាប់ចោលប្រកាសហ្មងស្អែកយើងដាក់កម្មវិធីប្រឡងឲ្យគេធ្វើវេទិកាធំធំពីរខ្ពស់ផុតពីដីហើយទៅឲ្យតំណែងប្រាប់មហាជនដល់ស្អែកនេះប្រឡងគ្រូនឹងសិស្សដេញចបៃណ៎ណាចាញ់សម្លាប់ចោលនឹងជ្រៀងលោកគ្រូឯនេះភ័យហ្មងឯងបរៀនគេអស់ក្បួនអលីងទៅហើយចាស់អស់បាក់ថ្មិញខ្លះទៅហើយច្រៀងលែងព្រោះដូចវាហើយដៃតត្រេតត្រាដេញក៏លែងព្រោះដែរហើយវាក្មេងជាងអញសំលេងវានៅខ្លាំងមុខទៅវាឈ្នះអញស្អែកកងគេសម្លាប់អញដដែលនាំខ្មាស់គេអាសិស្សល្មិលគុណណាហើយទៅចងកសម្លាប់ខ្លួននេះហើយទៅដើរទៅគិតរៀបចងកនឹកឃើញចុះម៉ែចុះឪមិនចេះបើអញស្លាប់ទៅបានណាចាំនឹកចុះនឹកឡើងហេត្រឡប់មកវិញមកចាំម៉ែដេកទៅដេកវាមិនលក់ស្អែកឡើងគេសម្លាប់អញបាត់ទៅហើយគិតចុះគិតឡើងទៅមួយជើងទៀតទៅចងកមិនបាច់នៅជួបសិស្សអកតញ្ញូអញ្ចឹងទេថាទៅរកចងកបើមិនតន់នឹងបានចងផងនឹកឃើញទៀតណាយីម៉ែឪចាស់រស់រៀនមានជីវិតដោយសារតែឯងចាំកកំប៉ងរាល់ថ្ងៃហើយបើឯងអត់ស្លាប់ទៅគាត់នៅរស់វេទនាត្រឡប់មកវិញគិតចុះគិតឡើងគិតចុះគិតឡើង7ដងណាញោមទៅមកទៅមក7ដងអត់ហ៊ានចងកក្តៅឆេវដល់ប្រអិនប្រអិននេះណោះហោះចុះមកវឹងមកដល់ប្រាប់ថាលោកគ្រូកំភៃពីជាតិមុនខ្ញុំសិស្សលោកគ្រូដែរឥឡូវខ្ញុំដឹងគុណលោកគ្រូខ្ញុំមកជួយលោកគ្រូឲ្យលោកគ្រូកំភៃទៅប្រឡងចុះហើយចាំមើលខ្ញុំខ្ញុំធ្វើម៉េចធ្វើតាមខ្ញុំហ៎ដល់ឡាស្អែកឡើងគេដាក់វេទិកាពីរគេហៅអ្នកចបៃទាំងពីរឡើងអង្គុយទំគ្នាគេឲ្យដេញច្រៀងឲ្យស្មើគ្នាមើលខាងណាប្រុសជាងខាងណាដំបងដោយរៀងស្មើគ្នាអេកូនសិស្សនោះគេប្រឹងណាស់ដែរឃើញថាមនុស្សទៅខាងកូនសិស្សនោះក៏ច្រើនដែរដល់អញ្ចឹងប្អូននោះហោះមកដល់ចំកាំងនៅពីលើនោះអ្នកទាំងអស់គ្នាមើលប្អូនអត់ឃើញទេប
tần tần lục rùn mơ ban khơi mà chim căng bị mục lục rùn và ăn căng chụp bay mũi mà chui đành này đành chân tứ và ăn và đạch xài mũi lục rùn khơi chẳng và đạch xài mũi tam căn là bùa la không thích kia đó tập ăn và đạch mũi tiết này và đạch mũi tiết tam này bố căn là bùa tới tiết ở xài chụp bay đó là pram và đạch to là ó nó so là mũi Nhi phí xong khi nha dì môi chì bay bà ăn bà rô hôi bà rô đập lên tập Sẽ ta con xa hắn á Xâm lên chì bay lục rù bình lục bát tế Con xa hắn nực khơi thay chì À mấy cô lục rù bà rô chiêng chó Khi lên mơ khôn cổ bà đạch xài o rối bà đạch tam dần Bà đạch môi bát đành tức lẹ xâm lên màn tên Bà đạch môi tiết bát đành tức cà tra cà tra cà tra Bà đạch môi bát đành tức tra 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 nơi xa là tầm mũi lên miền bạp lên miền bọt mà chốn bọt cho bạc bọt bùa từ tẹo co tiền như mong mà ư viêm khmer thế à ư ướt đó tiền tầm lẹ phì lơ về tầy ca mà nẹ mà đây mà nẹ mà chướng xa lạp bạc giang bê tầy nì nhô mơ là mơ là con cừu chẳng ạ ọt miền ấy thế con mệt đa bậy đa có đôi con cừu có đôi bỉ nia chạp ná ọt bàn thế còn là mơ là con này xó mà tham bàn ấy tọp con thế còn nơi thật nghiêm đai miền mà nẹ nó khơi cái thư xoay ở phái khó hạt đâu cổ nốt và cài thư xoay ở đâu nó có chanh phái đấy cái này tôi xong riêng nè mà xong riêng cái à chanh phái khó hạt đâu nắng á đó là riêng chế đăng bàn tới tôi bóng kia mình phải riêng chăng đấy cái mưa chả đất nó còn nó phải riêng mình cắt mong chả đất mình lỗ tôi luôn mai thế đó ôi mai chui như vậy mai có chui như vậy câu nói phải riêng kê phong bàn ta chui phải riêng bàn ta chế đăng từ thư xoay ở chanh phái chanh phái luôn Khi xua thế này anh riêng nâng chê bình nam á Mình hiện bạp thà riêng bì ta nâng máu ác lại bì on Bố Riêng bì cà tạ thế là nó máu đó Mình riêng này nâng đấy Nè lâm mơ là con phê con cừu Tì bòm phát thơ lên chê nhò tớ Sạp môn à cung sạp chùm này nâng ơ thơ lên cát vì ní rong tục lộp bạ tớ Ê chẳng phía vẹn này nè rà mơ là con chẳng Tô bây con cừu cái đây mật phẹm rẹ khá là nè thơ lọp chùi dương ná nhôm ná Tại mình tách mình tôi nếp bà bốt tờ sao bà sở rây bốt tờ riêng tờ thế Ngài riêng tờ priêm nữ đại trình hành tờ mở vết bà sở rây bốt nữ khơi côn mình phê tế Là hốt đòi dò riêng thẻ nâng mau phùm bùa ban chỉ riêng tờ thế nâng anh Bùa hơi bằng hạt bằng riêng riêng tờ thế nâng rò hốt xâm rách thoa cho anh khu phùa thử tiết á nhôm khá ná Nâng anh mau phì phía vẹn này nẹ đăng côn Cát ta nhu chỉ rư cố này có xót là thoa thằng ngó กัตตัญญูตาเทมมูลีกัตตัญญูตาปะเทนตากัตตัญญูตายาสันยาสัพปปัญญ์จิเวจเตโกสละมูลตากัตตัญญูนั่งจิรุกุลในกสละทอตังอ๋อดามเชื่อชอนนั่งบ้านดอยสารืออดรือหลุมเกรงบอนกสละชอนนั่งบ้านดอยกัตตัญญูจิรืออดตากัตตัญญูหลุมเกรงอดกัตตัญญูได้ดังคนไม่เอาได้ไม่ถือบอนไอ้กาดโกสละปะเทนตาจิปะเทนในบารมีทอตังอ๋อ Dương thua tờ hiên, dương thua chùm băng sọc bẹp giang vì ác rai mê nẹ đất nôm Bởi mê bạc tốp rút tờ hơi con cháu rút chặt chai ơ Ai bọn cổ xo rư cổ bà ra mây thò thằng ơ miên cắt tờ nhu chìa mê kê Bởi miên cắt tờ nhu hơi à nâng bàn bàn Xâm rạch Xâm bạc tệ xâm rạch chân ta xâm rạch nơ xâm bạc tăng lai xâm bạc mạng nụ xâm bạc tê phá đa xâm bạc phần nập biên cả đôi xa thò cắt tờ nhu Miền bọn cắt tình yêu ấy chẳng dương mà sẽ đạp thò A bàn á Ở đó là mà sẽ đạp thò A bàn tới thua ở kê bàn tư than xuống đối kê tha Khai rẻ chlòng pháu con cắt môn ấu bò ta đa lê nhờ chẳng Miền con là ô trâm tâm mà nẹ pi nẹ thế nhôm ná Nhàng miệt đà bây đà rung rương plư xoang khăn ông cồm cua xa bây đô chị đuông đà ra rộp rồi bọn mơn sàn mệt Bình mệt khi mình ác nhăng phàn đầy ở plư xoang tê Chàn trìa rẻ tâm mà đuông ác plư Ôi mà nụ mơ plư bàn Tần này hà ôi khai rẻ chlòng plư Ôi mà khai rẻ chlòng plư triệp triệp thiệp máu mai nâng ư miền con pi tần đọc bây tần đọc nè Bọn là sát ta con ạ cà tử nhu mình đang cun, mình đang tô, mình đang kho, mình đang trâu, mình đang ư, mình đang mái Hứa ớt bàn ca thì mai ư mà bàn là nhầm mà nhầm sở sài đau xa con nâng thế Bọn tại bờ miền con nâng xông bây tầm mà nẹ rư pi nẹ chỉ con cà tử nhu nhang mai ư ở phư xoang đất nôm và chia chân bình phùm ta than xua bàn Mà nụ bình nà cơ có đói bờ sát ta nẹ là ngôn có mình ai nhang nà cơ ở rung rương ta bàn đai to ta miền nẹ chê Giang nà mấy nhớ mà nhang là biếp mách Còn các môn ư, tổ ta đa lên là biếp mách
con chè con đăng mai ơi mà anh từ vọt ơi anh từ vọt chun bài chun tật mai ơi khla tình sạ tình ấy riệp ơi mai ơi từ vọt từ ba sa ma tiên sal con say nẹ đam slo nẹ đam slo con pro nẹ đục chun miệt đa bày đa từ vọt đạp thò đạp an nâng ấy con rõ đó tình non bong phôn thưa bón á men từ mình nẹ ai như na bàn bong bàn phôn bàn con bàn khmui mà chui mà chặt mà chạy nâng khơi nhá cái nhom kia thưa bón bàn mà còn nó sẽ áp tập rap như mà ó មកភូមិប្រេងផ្ទះប្រេចផ្គំប្រេចជ្រៃអីមកចូលរួមអញ្ចឹងទៅអានឹងឃើញដែរដោយសារណាដោយសារតែកូនល្អតែម្នាក់ពីរនាក់ទេញ៉ាំងមនុស្សបានមកចូលរួមច្រើនហើយបើមនុស្សមកឃើញតែគេបានឋានសួគ៌ឃើញតែគេបានបុណ្យឃើញតែគេបានស្ដាប់ធម៌គេមានបញ្ញាគេសន្សំឧបនិស្ស័យទៅនឹងពានបានបើអញ្ចឹងញោមញាតជាពុទ្ធបរិស័ទទាំងឡាយលើកឡើងប៉ុណ្ណេះសបង្ហាញឲ្យឃើញថាមានកូនល្អតែម្នាក់ឬពីរនាក់មែនប៉ុន្តែដឹកនាំយាយតានឹងឯងមកភូមិឲ្យទៅឋានសួគ៌មានយាយតាតែម្នាក់ពីរនាក់មែនដឹកនាំយាយតាទាំងអស់ឲ្យឆ្លងផុតទុក្ខទៅនិព្វានបានណាញោមណាអានឹងឲ្យភាវៈនៃអ្នកដឹងគុណហើយបើអញ្ចឹងទេញាតិញោមដឹងគុណប្រកែណាមួយទៀតគេហៅថាគុណនេះឯងរមែងសម្រេចនៅបុណ្យកុសលទាំងឡាយបញ្ញាភិវឌ្ឍនោបើមានគុណនឹងបើមានកតញ្ញូចម្រើននៅបុណ្យកុសលទាំងឡាយទាំងពួងទៅបានហើយដូចយ៉ាងណៃនេះមានកតញ្ញូធ្វើបច្ច័យ4ធ្វើទក្ខិណានុពទានចម្រើនបជនដល់មេដាបៃតាកតញ្ញូមាន3និច្ចកតញ្ញូជូនបាយទឹកព្រឹកល្ងាចនៅជនិតជាមួយម៉ែឪត្រូវមាត់ក៏ញឹកជាងគេបានបុណ្យក៏ច្រើនជាងគេព្រោះកូននៅជាមួយនឹងម៉ែឪល្អូលតំណាស់មិនស្រួលជេររាល់ថ្ងៃបានបានបនច្រើនជាងគេកូននៅឆ្ងាយឆ្ងាយមកដល់ជូនបានតែ10000 20000ឃើញតែតសើគុណគេមិនដាច់ពីមាត់ទេបានយូរយូរបានគេមកម្ដងហើយចំណែកកាលកតញ្ញូសំដៅកូននៅឆ្ងាយឆ្ងាយមានកាលមានវេលាមកម្ដងម្ដងដូចជាចូលឆ្នាំដូចជាភ្ជុំបិណ្ឌបានមកហើយកំភ្លេចជូនបាយទឹកម៉ែឪបាំងស្គាល់ឲ្យគាត់ផងកុំគិតតែលេងពេកភ្លេចម៉ែភ្លេចឪអាហ្នឹងក៏មិនមែនជាកាលកតញ្ញូដែរហាបកាសនៈកតញ្ញូថ្ងៃនេះដាក់មេក្រូបកោកប្រកាសឲ្យប្រជាជនដឹងឮឲ្យទេវតាជួយដឹងថាកូនចៅគេសងគុណហើយគេធ្វើបន់ចម្រើនបជនហ្នឹងហើយគេហៅថាបកាសនៈកតញ្ញូស្មាលាតោកុំឲ្យវាមានបាបកម្មអីពីដើមមកកាលពីដើមមកម៉ែក្តីឪក្តីតរោស៊ីទទួលទានដើមបីចិញ្ចឹមកូនមានលក់មានដូរបង្រត់បង្រាស់សត្វធាតទាំងរស់មានរោស៊ីភូតកហកកេងកັບលັບខងវាយបដកគូតកប៉ងបតោងបលើភ្នែកអញ្ជីងប្រភូតគេកហកគេមិនបាត់គេដើម្បីយកលុយចិញ្ចឹមទំនុកបំរុងកូនក្រែងលោកគាត់មានបាបកម្មដោយសារកូនកូនខ្លះម៉ែឪស្ដីនិយាយជេរថាបន្តិចបន្តួចតមាត់ឬក៏តដៃតជើងជាមួយគាត់ក្រែងជាប់កម្មជាប់ពីអនាគតទៅគេលោវិលកំណើតទៅកើតជាសត្វដេរេឆានជាគោជាកបីជាឆ្កែជាឆ្មាឬក៏ខ្លាចក្រែងទៅនរកប្រែឬក៏ខ្លាចកើតជាមនុស្សមកខ្វាក់ខ្វិនខ្វងថ្លង់កអញ្ចឹងសូមស្មាលាតោជូនបនជូនកសលដល់ម្ដាយថ្ងៃហ្នឹងសូមឲ្យគាត់អត់អោនទោសនោះកុំឲ្យជាប់កម្មជាប់ពីទៅអនាគតសូមជាម្ដាយសូមជាយាយតទៅមុខទៀតកុំឲ្យជាប់កម្មពីអីវវកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែកម្មពីវាចភ្នែកទៅកូនខ្លះធ្លាប់ធ្វើមុខកញ្ញូវដាក់ម៉ែកើតឡើងមុខកញ្ញូវមាត់វាចទៅធ្វើម៉េចចុះបើអញ្ចឹងសូមស្មាលាទោសឲ្យហើយកុំឲ្យជាប់កម្មជាប់ពីបានដល់ចម្រើនបជនជូនបនកសលដល់គាត់គេធ្វើទៅដោយកម្ម3យ៉ាងគេហៅតែជីវិតាមហាកម្មជប់លៀងជីវិតគាត់បានដល់ងូតទឹកដោះក្អែលឲ្យគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំចម្រុងចម្រើនជានិមិត្តរូបកូនចៅលៀងអំពើបាបអាក្រក់ចេញពីខ្លួនគាត់ដាក់ទឹកឲ្យត្រជាក់មកហើយឲ្យគាត់ឡើងលើក្រែលើបោះស្បុកជានិមិត្តរូបឡើងឋានសួគ៌កូនចៅគេហែហោមជូនបាយជូនទឹកជូនសម្លៀកបំពាក់ថ្មីថ្មីលៀងដោះដោយសប៊ូក្អូបប្រៀបដូចកូនចៅលៀងអំពើអាក្រក់បាបកម្មចេញជូនគាត់ដាក់ឋានសួគ៌ឲ្យគាត់បានភាពត្រជាក់ត្រជុំអានឹងរងរឿងជីវិតវែងប៉ណ្ណប្រយ័ត្នទៅលៀងទឹកគាត់ស្រោចទឹកគាត់តែមួយថ្ងៃហើយដល់តែមួយថ្ងៃផុតតែពីនឹងទៅស្អែកខាន់ស្អែកអត់ទឹកងូតអានឹងមិនដឹងទេចោះទៅលេខ្លួនឯងលោតែល្អល្ជើងបាត់តម្រងវទៅទៀតបើអញ្ចឹងទេបើបានញយញយកាន់តែល្អដែរពីព្រោះចាស់ហើយមិនស្រួលមិនវិញទៅលេនឹងទៅទៀតចោះកំពុងគេចោះកំពុងឯងទៅឡើងកំពុងគេនឹងក៏បាក់ហើយញាតញោមពុទ្ធបរិស័ទឯទី2អាយុវតនកម្មនៅត្រង់តាណាបានបនចម្រើនបជនជូនគាត់នៅត្រង់និមន្តប្រសងចម្រើនព្រះបរិត្តឲ្យគាត់បានស្ដាប់បើគាត់បានស្ដាប់ព្រះបរិត្តធ្វើឲ្យគាត់មានអាយុវែងអញ្ចឹងព្រះបរិត្តប្រកែណាហើយចំណែកទី3គេហៅថា
អនុពទានកម្មធ្វើបន់អបស្ទប់ជាមួយត្រង់តាណាត្រង់ជូនបាយទឹកនំចំណីដល់គាត់ទៅគាត់យកអាឡបស់នឹងធ្វើទៀនបន្តបានដល់ការធ្វើបច្ច័យ 4អបជាមួយជីវិតគាត់នឹងកុំឲ្យរស់នៅតទេហើយអញ្ចឹងដាំពូជទុកឲ្យហើយឲ្យជីវិតមានន័យរស់នៅទាំងយប់ទាំងថ្ងៃរងចាំមួយថ្ងៃស្លាប់សុបាយណាស់ចូលឆ្នាំប៉ុន្តែរកគិតមែនតើទៅកាន់តាអាយុកើនមួយថ្ងៃ កិតមែនតើកាន់តែខិតចិត្តថ្ងៃស្លាប់មួយថ្ងៃមួយឆ្នាំទៀតហើយឧបមាថាយាយខ្លះ20ឆ្នាំទៀតស្លាប់ចូលឆ្នាំពឹបអញនៅតែ19នេះយាយខ្លះ3ឆ្នាំទៀតត្រូវស្លាប់ស្រាប់តែចូលឆ្នាំពឹបចាំមិនហើយទៅនៅតែ2ឆ្នាំទៀតទេស្លាប់អីចឹងចូលឆ្នាំហ្នឹងកាន់តែខិតចិត្តទៅរកសេចក្តីស្លាប់ទៅយើងទាំងអស់គ្នាហ្នឹងក្មេងវាកាន់តែធំខ្ញុំម្នាក់កាន់តែចាស់ប្រកបណាស់ចិត្តដល់ថ្ងៃស្លាប់ហើយតាមមុននឹង
ងឯងលមកមកស្លាហ្នឹងឯងឈើជ្រត់ហ្នឹងឯងយកទៅអត់បានទេយ៉ាងច្រើនត្រឹមទីប្រជាថ្មីវត្តព្រែងផ្ទះហ្នឹងទើតាំងបើគេមិនប្រមូលវិញទេភ្លើងឆេះខ្ទេចតែចឹងទៅអត់រួចទាំងអស់ហើយចុះមាសពេជ្រកែកងអាបើមិនឆេះទេគង់តែកូនចៃគ្រឹះយកមកវិញហ្នឹងឯងយកទៅអត់រួចតលថាសោះបើគ្មានបនជួយទេអនាគតទៅស្រួលមិនស្រួលមិនបានមកមនុស្សទេណាញោមអញ្ចឹងបានគេធ្វើបនអបស្ទប់ឲ្យជីវិតយើងមានន័យន័យមួយយ៉ាងទៀតជួយគេគេជួយយើងឃើញគេឈឺថ្កាត់យើងជួយព្យាបាលគេជាអាយុគេវែងធ្វើឲ្យយើងបានអាយុវែងពេលយើងឈឺចេះតែមានថ្នាំចេះតែមានគេជួយរស់វិញឃើញគេអត់បាយប្រង់ស្លាប់ជួយគេគេរស់តអាយុទៅទៀតពេលយើងប្រង់អត់ប្រង់គ្រោះថ្នាក់មានគេជួយរស់តទៅទៀតបានជាក្នុងការធ្វើបុណ្យចម្រើនប្រជជននឹងគេចូលចិត្តដាំស្លោបបោបបៀជូនដល់ភ្ញៀវឲ្យគាត់ហូបដើម្បីអីដើម្បីឲ្យគាត់ហូបទៅគាត់មានអាយុវែងគាត់រស់អញ្ចឹងអាការរស់នឹងវាបានមកខ្លួនឯងដូចបល័យតសខសទាតាមេធាវីសខាំងសោះទីកេចតិឲ្យសក់ដល់គេអ្នកប្រាជ្ញដែលឲ្យសក់ដល់គេសេចក្តីសក់នោះជាត្រឡប់បានមកខ្លួនយើងវិញបើអញ្ចឹងទេឲ្យគេរស់ធ្វើភេទជ្ជៈចង្ហាន់វ៉ាន់ជន់ឲ្យគេរស់ហើយអានឹងទៅដើម្បីអីរស់មកខ្លួនយើងឯណេះបានជាយើងធ្វើនឹងមានបច្ច័យ4នៅក្នុងនឹងឥឡូវថ្ងៃនេះមានបច្ច័យ4ទៀតបច្ច័យ4បច្ច័យគ្រឿងអាស្រ័យមាន4កុំច្រឡំអាត្មាបានឃើញសំណួរច្រើនណាស់ថ្ងៃខ្លះមានអារម្មណ៍ចង់ឆ្លើយថ្ងៃខ្លះមិនចង់ឆ្លើយទេពីព្រោះឆ្លើយទៅនឹកសមាសម័យថាប្រហែលជាគេមិនជឿឯងទេឆ្លើយទៅក៏អត់បានការរឿងបច្ច័យ4ទំនៀមទម្លាប់ស្រុកខ្លះថា4ស្អីក៏4ដែរមានគេប្រាប់អាត្មាតាខ្ញុំអ្នកហ៊ានបីដកជើងចាស់នោះគាត់ប្រាប់ថាស្អីក៏4ដែរបានខៅបច្ច័យ4រហូតទៅដល់ឆ្នាំង4ចាន4ប្រសង4អង្គសត្វភិក្ខុនិមន្ត4វត្តសាដកក៏4ម្ចាស់ដើមបន4ទៅទៀតគេមកសុំចូលហើយគេគ្រប់ហើយបច្ច័យ4គេធ្វើតែ4គេគ្រប់ហើយមកចូលវាទៅចេះទៅទៀតតាមពិតទៅมันមានប្រពុតដីការសំដែងអញ្ចឹងសោះបច្ច័យ4គ្រឿងអាស្រ័យរបស់បព្វជិតរបស់អ្នកបួសរបស់សត្វលោកដែលអាស្រ័យមាន4យ៉ាងបានន័យថាប្រដាប់ស្លៀកពាក់1ប្រដាប់ហូប2ប្រដាប់កលែងនៅ3ប្រដាប់ថ្នាំការពារោគ4ហ្នឹងតែគេហៅជាបល័យទៅចៃវរៈបច្ច័យអាហ្នឹងសម្រាប់ស្លៀកពាក់សពុតខោអាវសាវស្បៃស្បងស្បៃត្រៃជីពសពុតងូតសាដកឬក៏ខោសពុតអាវកាម៉ាយើងនឹងឯងអូអាហ្នឹងប្រដាប់ស្លៀកហ្នឹង1អត់មួយទៀតប្រដាប់ហូបបាយទឹកនំចំណីត្រីសាច់ផ្លែឈើអាហារភោជនីយអាហារខាតនីយអាហារសម្រាប់បរិភោគឲ្យមានកម្លាំងអានឹងពីរគេហៅបណ្ណបាតបច្ច័យឯទី3សនាសនៈបច្ច័យកលែងដេកកលែងជ្រកកលែងនៅមានផ្ទះមានវិមានមានតំណាក់មានជំរកមានខ្ទមរបស់តូចតូចតាំងពីជាមចំព្រះព្រំរញាំងវាំងននទូតកៅអីអានឹងហើយប្រដាប់សេនាសនៈអាធំធំនោះមានកតសាលាព្រះពហិយបធនោបច្ចេកដីប្រស្រីមហាពោធិព្រឹករហូតដីវត្តទាំងមូលសេនៈនឹងមួយអាសនៈនឹងមួយសេនៈទីដេកអាសនៈទីអង្គុយដេកបានអង្គុយបានខៅសេនាសនៈឯចំណែកខាងទី4គឺថ្នាំសម្រាប់ការពារោគគលានភេទជ្ជៈហើយនឹងថ្នាំបើកម្លាំងបានដល់អតិរេកលៀបរបស់កលានភេទជ្ជៈមានទឹកតែកាហ្វេសេរ៉ូអូវ៉ាន់ទីនជាដើមអានឹងបរិភោគប្រាស្រ័យបឋមរងាប់រោគថ្នាំបុរាណថ្នាំសម័យទាំងអស់ម្រេចដីផ្លៃកបាញ់តកោងកោលកាញ់កលាញ់ថ្នាំត្រីត្រោះកវ៉ាន់គុយសកុំដីតបុកអង្គកំឡោចបាយក្តាំងត្រៀនខែតពោះប្រមាចកាខ្ចងទេព្រੂសបលល្បែងឆ្កែស្រែងបាញ់ថ្ងៃយកមកម្រេចដីផ្លៃកបាញ់តកោត្រាំដោយទឹកម៉ូតអានឹងបរិភោគទៅឲ្យវិជារោគដល់ឆ្នាំសម័យថ្មីនេះតាំងតែពីអាតវីលថៃលេណុលអាសប្រូស្រូវ៉ាសលអាស្ពីរីនគីនីនគីនីគ្រីនរីនីហ្វុងសតឆ្នាំរងាប់រោគអានឹងគលានភេទជ្ជៈ
ដោយហើយទៅភេទជ្ជៈកំប៉ុងភេទជ្ជៈដបអីគ្នានឹងភេទជ្ជៈដែរអញ្ចឹងវាគ្រាន់តែគេហៅរបស់4ហ្នឹងហើយបើនិយាយថាប្របាក់ចាំតែគុណជាជ្ជៈជ្ជៈដល់មិនទេឬតែហៅភេជ្ជៈភេជ្ជៈអាត្មាជីកង់ជីម៉ូតូទៅឃើញកន្លែងគេដាក់លក់ភេជ្ជៈមិនដឹងប្រទេសណាទេសេអាក្រាបរត់លក់ភេជ្ជៈអីចឹងនោះអានេះបើយើងនិយាយដោយខ្លីទៅយើងហៅថារបស់ស្លៀកមួយរបស់ហូបមួយកន្លែងនៅមួយហើយនឹងគ្រឿងថ្នាំ4ហ្នឹងឯងបច្ច័យ4គឺ4ហ្នឹងមិនមែន4អង្គមិនមែន4វត្តទេបើយើងធ្វើតែ1អង្គអាហ្នឹងគេហៅបច្ច័យ4ប្រគេន1អង្គបើយើងធ្វើ2អង្គគេហៅបច្ច័យ4ប្រគេន2អង្គហើយបើយើងធ្វើ100អង្គគេហៅបច្ច័យ4ប្រគេន100អង្គមានសំណួរមួយនោះគេថាចេះគេវេជាបច្ច័យ4បវរណាជាបច្ច័យ4មានអាចារ្យមួយថាអត់បវរណាបច្ច័យ4នេះល្ងាចបវរណាតែបច្ច័យ3ឯងពីព្រោះលោកអត់ឆាន់ចង្ហាន់ហើយតែប្រកាសឲ្យចឹងតាមទឹកទៅបវរណាបច្ច័យ4ត្រូវហើយគេមិនមែនប្រគេនទេណាគេបវរណាបានន័យថារបស់ហ្នឹងជាបច្ច័យ4បានន័យថាទាំង4មុខហ្នឹងប្រគុនម្ចាស់ចង់ប្រើអីប្រើទៅអាមអង្គក៏គេបវរណាបានបើបវរណាបច្ច័យ4បានឈ្មោះថាទទួលបានហើយមអង្គក៏ដោយ2អង្គក៏ដោយភិក្ខុក៏ដោយសាមណេរក៏ដោយអត់មានហាមសោះសាមណេរក៏ព្រះអង្គឲ្យប្រើបច្ច័យ4ភិក្ខុក៏ព្រះអង្គឲ្យប្រើបច្ច័យ4ប៉ុន្តែអ្នកនិមន្តនិយមតែភិក្ខុតាមទឹកទៅភិក្ខុក៏ដោយសាមណេរក៏ដោយទឹកនឹងបួសមិញក៏ដោយឲ្យតែយើងមានចិត្តជ្រះថ្លានិមន្តប្រសងមកទទួលបច្ច័យ4បានតែទាំងអស់មអង្គក៏ដោយ2អង្គក៏ដោយអាត្មាទៅបន់នៅច្បាមពៅក៏ប្រាប់ទៅភូមិទេប្រាប់អាចារ្យទេមានអាចារ្យមួយនោះគាត់ថាទេវេមិនត្រូវទេបច្ច័យ4ថ្ងៃហ្នឹងពីព្រោះវាអត់មានគ្រឿងប្រឡងគេថាចេះវាអត់មានគ្រឿងចានឆ្នាំងវេបច្ច័យ4ណាមិចបើអត់មានទិញកន្ទែលខ្នើយភួយមុងមកប៉ណ្ណឹងគេចូលកសាងលុយមួយបាច់អាកសាងហ្នឹងកសាងអីកសាងសនាធនៈអាចារ្យខ្វះចន្លោះភ្លេចមើលទៅហ្នឹងណែអាគ្រឿងប្រឡងហ្នឹងវាមិនបានស្មើនឹងអាមួយបាច់របស់គេទេផងមួយបាច់ហ្នឹងទៅទិញបានមួយឡាននោះអញ្ចឹងគេកសាងកត់កសាងពហិគេដាក់បច្ច័យមកកណោអានឹងឲ្យសេនាធនៈបច្ច័យក៏សាញម្ល៉េះសេនាធនៈបច្ច័យក៏ថាអត់មានសេនាធនៈគេដាក់បច្ច័យជំនួសនឹងឯងបានជាគេប្រើពាក្យនឹងបវរណានឹងសម្រាប់កាណាដែលប្រសងកាន់វិន័យដោយពីជំនាន់ព្រះដែលលោកមានវិជ្ជាវិជ្ជអ្នកទុកអ្នកដាក់គេមិនប្រគេនផ្ទាល់ទេគេគ្រាន់តែពិតលោកឲ្យដឹងថាគេបវរណាសម្រាប់សេនាធនៈអានឹងអញ្ចឹងបើសិនជាយើងខ្វះរបស់ណាមួយគេដាក់ជំនួសណាញោមណាគេដាក់បច្ច័យជំនួសហ្នឹងអានឹងសម្រាប់យកទៅកសាងមានសេនាសនៈហើយអើអញ្ចឹងបានអត់បញ្ហាម៉ងក៏ធ្វើបានប្រមាណក៏ធ្វើបានយើងបវរណាបានហើយបវរណាល្ងាចក៏វាមិនអីដែរកុំឲ្យទៅប្រគេនរបស់ទាំង4នឹងល្ងាចពាក់ព័ន្ធនឹងសំណួរសំណួរពីរឿងបច្ច័យ4ក៏មានដែរញាតិញោមជាពុទ្ធបរិស័ទនេះវត្ថុជាបរិខាប្រើប្រាស់បានដឹងថាអ្នកសួរឈ្មោះអីទេវត្ថុជាបរិខាប្រើប្រាស់ឧទាហរណ៍មានចានស្រាក់ប៉ាន់កំសៀវបើវេជាសង់និងវេជាគរុភ័ណ្ឌតើមានអត្តន័យដូចគ្នាឬមិនដូចខ្លះខុសគ្នាឬដូចគ្នាមិនខ្លះឥឡូវអាត្មាសូមប្រាប់ញាតិញោមទាំងអស់ហ្នឹងពាក់ព័ន្ធរបស់បច្ច័យទាំង4ហ្នឹងចែកជា2របស់មួយហៅថារបស់អច្ឆតិកៈបរិភោគប្រើប្រាស់ខាងក្នុងរបស់មួយទៀតពាហរៈបរិភោគប្រើខាងក្រៅរបស់ណាដែលជាអច្ឆតិកៈបរិភោគប្រើខាងក្នុងមាន2គឺគិលានភេសជ្ជៈ1និងបណ្ណបាត1អា2ហ្នឹងត្រូវប្រគេនផ្ទាល់ដៃវេហើយអាមិនក៏ដោយតែមិនប្រគេនលោកនៅតែឆានអត់តានបានអញ្ចឹងតល់ដល់ប្រគេនផ្ទាល់ដៃត្រឹមត្រូវតាមហត្តបាសមហាត្មចមាមពីមុខលោកឈរក៏ដោយអង្គុយក៏ដោយកុំឲ្យឆ្ងាយពេកសរេចូលឲ្យចិត្តប្រគេនញោមណាពេលដែលលោកទទួលជាប់គ្នាក៏បានដែរមិនមែនថាអង្គុយទៅលើកឲ្យផុតទាំងអស់ទេឲ្យតែអង្គើឲ្យតែកំរើកហើយមិនមែនចាំតែលើកមួយចានម្ដងមួយចានម្ដងប្រគេនទេមានកលែងខ្លះលោកអាចារ្យខ្លះថាប្រគេនអញ្ចឹងត្រូវឲ្យលើកមួយចានម្ដងមួយចានម្ដងប្រគេនបានវាល្អអាត្មាថាបើលើកនំមួយម្ដងមួយម្ដងទៀតហិតតែល្អទៀតនោះអានំមួយចានហ្នឹងវាពីដំបងវានំមួយមួយមួយហ្នឹងឯងវារាយពេកគេដាក់មួយចានលើកប្រគេនដល់ពេលចានវាច្រើនពេកគេដាក់មួយថាសលើកប្រគេនហ្នឹងឲ្យវាស្រួលហើយតែដល់តែពេលបំបែកអញ្ចឹងបំបែកវាអស់រមងទៅលើកបាយមួយគ្រាប់មួយគ្រាប់ទៀតវាហិតតែស្រួលទៀតអីចឹងអត់អីទេឲ្យតែមួយឆាំមកបរោះលើករួចនេះអង្គនៃការប្រគេនហ្នឹងញោមដឹងហើយថាមួយម៉ាត់ជាម៉ាសអុចរណៈម៉ាត់តាំងហោតេរបស់ដែលមួយឆាំមកបរោះលើករួច
1 Aphihara panyayate bangaon mok dambei prakein ban nei tha jeung bangaon jeung leuk jeung prakhat hatapa sao panyayate jeung nang prakot na knong hatabah mahat ma chamam na nyom na chanam tok pi hat ma chamam doy rop teng lok na knong padekana sakha bot aratayah hatapa sen ko patikho pathena vasen na veditapo a nang bandit ko bai chriep tha na knong hat tabah nei ka prakein nang keu pi hat da kala mien pikho chi prathien ai chang a ហើយ នឹង 3 អាយ ទី 4 គេថាទេវវា មនុស្សសាវវា តេរិឆានកតោវា តេតិ ទេវតា ក៏ ប្រគេន បាន មនុស្ស ក៏ ប្រគេន បាន សត្វ តេរិឆាន ក៏ ប្រគេន បាន តិច ឆ្កែ ពំ នំ មាន មក ប្រគេន លោក ទទួល ឆាន បាន ទៀត អត់ មាន ទោស ទេ អាយ ទី 5 តាំង បណៈ ភិក្ខុ កាយេនវា កាយ បដិ ពតធេនវា បដកន 5 តេ អាយ ចំណែក ភិក្ខុ អ្នក ទទួល ទទួល ដោយ កាយ ក៏ ដោយ ទទួល ដោយ បទោ ជាប់ នឹង កាយ ក៏ ដោយ ទទួល ដោយ កាយ យក ដៃ ទៅ ទទួល យកខ្លួនទៅទទួលទទួលដែលបទោជាប់នឹងកាយចែកជាពីរវត្ថុតូចពេកប្រប៉ុនមជុលកាន់មជុលទទួលក៏បានដែរហើយកាន់ចិកកាន់ស្លាព្រាទទួលក៏បានដែរមិនមែនចាំតែយកដៃទទួលទេអញ្ចឹងញោមណាលោកកាន់ចានមុខហ្នឹងញោមប្រគេនមកលោកយកចានហ្នឹងទៅប៉ះទៅទទួលតគ្នាអញ្ចឹងក៏បានដែរមួយទៀតលបដែលធំអាហ្នឹងស្មើកូនក្រែ លោកកងលើកូនក្រែនឹងរៀបមកប្រគេនបានទាំងក្រែនឹងទៀតប្រគេនទាំងលោកលោកទទួលអញ្ចឹងហ្មងទទួលក្នុងខ្លួនលោកនឹងហ្មងលោកកងលើក្រែនឹងគេដាក់ចង្ហាន់លើក្រែនឹងលើកទាំងក្រែនឹងប្រគេនលោកលោកកងលើនឹងទទួលលើនឹងហ្មងបានដែរអញ្ចឹងអង្គនៃការប្រគេនអានឹងអញ្ចឹងឆ្នាំក៏ដោយប៉ុន្តែចំណាំអញ្ចេះបើទៅលេងកន្លែងលោកទៅវត្តលោកបើលោកដាក់ទឹកតែឲ្យហូបដាក់ភេសជ្ជៈឲ្យហូបបើមិនហូបទេរៀបត្រឡប់មកវិញប្រគេនល
hay đó là nhiệt nhôm chẳng ọt chà bà rõm ấy chà bà rõm ná tờ bà kên hói mà ọt bạc tiết ấy tạm bật tư bà kên hói bạc tiết ọt đạch ấy bà kên hói bạc tiết ọt đạch ấy nhôm ná thì bố đạch bà kên đòi hẹt phùm bờ giang ấy nó toàn tờ lúc tờ tuôn hói lúc sờ cốt mùi lúc tờ tuôn hói lúc sắc tơ pi lúc tờ tuôn hói lúc bài phết nó bay lúc tờ tuôn hói lúc cho là thịt nì khôn nó buôn lúc tờ tuôn hói lúc ao tờ kê nó pram lúc tờ tuôn hói lúc lẹp bong khôn ai nó bởi mùi lúc tờ tuôn hói lúc chào tờ đám vô tư là nâng phùm pờ phùm pờ nâng ban toàn là bà kênh tiết ấy chẳng bởi dương chui căn chui chắp ọt bạch bà kênh tiết tê ấy chẳng ban chi nhiệt nhôm bột thờ bò ra sát khá còn mình vô là rừng nâng á ta bà kênh lúc hói cầm ai bạch tiết ta bác toàn là bà kênh tiết à bởi trong từ vua thì mà vinh lược xa la bà kênh lúc mà đoàn tiết phong về xa la bà kênh xong ấy thì làng chuẩn lược xa la xong thế ấy hãy đầy nước đầy bà kênh đã xong ấy thì bác thế ấy hiếp mà bà kênh lúc mà đoàn tiết về mà đoàn tiết phong tạm tật tớ ọt ấy thì lúc tớ tôi chẳng hàn rùa cho hai xong cái tiên chẳng nhịt nhốm lúc tớ tôi bị tia thơ hơi dừng chui căn bình nâng như tớ đó là vua rịp đã lưu tóc lúc châu chăn là mong ăn bên tôi thì chẳng bàn chìa thầm mà khơi cả lãnh kia bà lòng thông thông cả lãnh khát khát cả lãnh khát đôi chìa rừng mần chứ liếc lúc bay buồn rồi ơn đăng thật lúc nâng nàng bài châu bà kênh mình ca đếm mấy của mình sẽ rê hao sẽ rê à mấy dô lúc tầm ơn bì ơn màu ơi lúc tầm tôi chẳng hạn nâng á nhìn nhôm lực bà kênh tầm ơn bì ơn nâng rùi sạch hói dô tử riếp đạc bình tọc bình thả nâng hói ni môn châu chăn nằm rõ ông ta phô lúc tầm tôi rùi hỏi nhưng sửa bà này bà chăm bà kênh này thịt chăng bà nà hãy tay chăng đây chong mà pan bà kênh chong mà pan bà kênh bà chong sửa dô tay mà cho bà kênh lúc tầm ngày khối hai giả tay đang đại chong bà kênh lúc chăn bà này bà kênh tay lúc ở đây toàn tay bà sân chì lúc áo ý nè cả lãnh rộp mình cả lãnh thật lúc tầm tôi hay áo tầm kê đôi dì vẹn tì pram mà nhá nà thà bờ lúc tầm tôi bà kênh lúc áo tầm kê nè ai nôm ai tầm dây ta mình vô tích tục ai lúc với nhà nâng lúc chăn bà này toàn là bà kênh mà đoàn tiết tầm tay cái đôi tại đây mà lưu xa la cái đôi bờ lúc áo dương bà dương mình vô tế bà kênh tầm lúc vinh bàn lúc hiền chăn tiết bà mình bà kênh là nâng bà này chẳng là nâng dương dây bì bần là bạt muối nâng kì liên là phê tầm chạy muối nâu bì tiết chay và rạ bà chay hơi nâng thần nạ bà chay à khương chan chanang pan pen chan đáy ní kỳ tìl khăn oi phùi mông ní chạt chô chê xe nà thần nạ bà chay à khương xa bong xa bay trai dịp bố ní chạt chô chê vả bà chay à pi nâng mạnh bạch bà kênh tol gò bàn đáy lúc ní môn mọc tế hâm bạch bà kênh chả đá gò bàn đáy phép tầng mua tâm bạch chăm bà kênh kỳ tìl bà kênh khăn oi em bạch hãy là bò đem mân kà lông phung co nhê đây khá lấy là bò nam mân kà lông phung co hâm bạch bà kênh đôi chì chan
đôi chỉ pen đôi chỉ keo đôi chỉ ve đôi chỉ sla pri đôi chỉ cả thao miền kha tham ma cả phong ở tây mọc cây chỉ cây hoặc cả thao ao tiệt chỉ bực khó là đặng mộc tây ban nó chạm bay ở khnề nghĩa tây tự tuôn cả thao thử ấy à là bò nâng miền bên nào tây hiền lep cả long phong có tham ma lep tê bây giờ nào hiền có hiền cho nâng ba chạm bạc kiên đấy đặng tây bạc kiên to đây tây bạc kiên đau tây về cha ba này miền khnào chăng á để con mà cha bên bờ tây gió đó thật đấy mạnh nắng hơi bờ kênh từ lục bọ hay xe ta tha khơi lục sơn lan bên chết á môn gió tới ban 300 bờ kênh to đây ấy là bò đại bờ hàng cầu đào lại là bò bờ hàng cầu nắng á nhiệt nhóm chỉ nám á chăng á à na bờ hàng cầu tăng bị chan chỉ năng tăng bị pan bên ấy 300 bờ kênh to lại tha ta mót có ban này về ta hơi hơi á toàn tay chạy chìa phòn đẹp miền pi kẻ rụ phòn nâng lẹ hụ phòn lẹ hụ phòn สบองสบายใจจิปโปเวดะซองกระด้อยกดเตยแต่ซองใจขณีปลาได้ใจขณีเตยจิบกุลบานตอนตายแกรุพอนเชี่ยปิเซละบอทเวปิได้ละบอทเวปิได้เมียนกัมซิลเมียนปันเมียนฉนังเมียนจานได้ไอ้นั่งอ่ะนั่งเวเชี่ยซองก่อเชี่ยกรุพอนเวเชี่ยกรุพอนก่อเชี่ยกรุพอนได้เลือกแรงแต่ประกันตัวอบมาเคยลงมาจ่าเตือนบ้าติงกับเสียงมวยประกันลงมาจ่าหันนั่งเก็บประกันตัวนั่งบอลลูกตัวเบิกเวดซองจีระบอวอดแกรูพอนเมียนในทะเลบอวอดเบยังยัยปีปลายทะเลบอทงุนปนเบยังยัยเพศาสามัญทะเลบอวอดเวดจีซองก็ทะเลบอวอดเวดทัชีกรูพอนก็ในทะเลบอวอดได้ไอเบิร์ทะเลบอวอดเมียนจีกรรมสัตว์องนาได้องนาเห็นปลาไอปลาเมียนตัวองนังติดไทยปากกระเตียวแต่ดอลเวดซองเพลทยายตาจะเจ็ดนะเวจะซองลูกมาสั่งไอ้ใบเงือปลาตะโตตะบัดลูกหนึ่งทีให้ยายตาชัยโยมาปลาดาวชวนปลาปลาโลเตอร์เมียนโตระบอซองหนึ่งทีจังเกมใส่เวจะซองเต้โดยจิกกระเตียวโดยระบอนาได้ยังชัยมาปลาเกะปวารณาดะจิสาธิรณะขยมกันนะส้มปวารณากระเตียวในจานฉนังในสำรับเชียระบอปลาปลาตูเตอร์อ่านนั่งเป็นนักชายเยอะแต่ปรากฏเมียนโตได้เนี่ยได้บวรนาได้เวได้จีซองเติร์ดแต่เมียนก็วินิยุกก็จะแกมเปโรบักชัยมาห้อยตลอดตัววิ่งเถื่อซองซองอ่ะไม่เอาสบู่มากระจอบไอ้จังทั้งชัยจานมาบนห้อยตัววิ่งติงสบู่มากระจอบแต่อันนี้ทลายซองขลุ่มเมียนกาสักดีแล้วเขาขาดบะใบไอ้จังทั้งซองดำไปรุ่ยคลุ้นนั่นยมนะเถื่อเมียนก็จะเตะอะไรได้ถ้ามีนกจะไอ้มวยเติร์ดมันจะเฉินไอ้โลกมันประกอบทลายซองมันประกอบทลายที่กจะบอกยมดำไปกับเอาจะเปะจังอ่ะยอเตอร์ซองจังเตอร์ระบบไอติมตัวซองดำไปรมดอกกามเปียนั่งไปผัวไอระบบซองให้มวยเตี้ยเนี่ยเทเวจัดใดแจดใดเลอใดวอดปัญหานั่งมวยได้เตอร์เมียนกัดซองซองพองได้แม่นซอมลูกตาลูกตาสัญญาขบอกมาบ้านนะโอ้เนยยูยูจะเปียใดซองเชียร์เส้นเนี่ยเทเวตบเดินนั่งตีนแต่เทเวตบสมณะทอยโดนจีโดนไอนั่งเมียนกัดติมตัวจังเตอร์ยอไซได้จึงหันก็ได้ก็ได้ยอมามาชนะไม่มาดองเต้ปวารณาธานั่งซองจะเปะเคยโลจะเปะใดซองมาเลือชวนใดซองจูดใดซองสะดอกดใดซองเคยโลเวเมียนบาปยังเคยเมียนกัดดอกจังได้ตาให้ปนยังเวพลายกัดนั่งอ้อเติมรวมรู้เรื่องต่างโลกตัวที่บัดบางบัดบางโลกบานเพศเจ้าบานไตบานสกอเติมบางสกอโจชนะชุมบันการสาวเคลียงแชร์ลูกช้างก็สังตะเมียนตัวที่ไอ้ดอลไลจังเปย์เต้าชวนกาเต้าเว็บเพลย์กระห่วงไฮน์ถ้าไอ้นั่งเจสนาระบอซองเว็บมาขัดดาวขัดดาบไม่หย่านั่งเว็บอาได้โยมให้ระบอนั่งเตี้ยแล้วเกมมาซ้อมโลกก็อดมินโลกมินสุดเอาได้เอาแต่ระบอจิกรุพรนั่งแต่ถ้าใหญ่นาโนครัวซาโนควาโยกเตียวนี่โยชนังนี่แต่เอาไอ้เกมเอาชาวชาวตราบัดโลกอดบ้านนี่ตอนละมินก็จิกใช้ให้เราเอาใหญ่ตาใช้กับซีนี่จะตะปลาปลาไอ้ตอนละเขาจะไม่กับเขาจะเอาแต่ตังจะถักใช้ตำนังไงนาซองไว้ยันในตะเชยมาโยตอลาสลับตั้งนะกันจังไงสะเพอทอก็ได้อโยบานี่ตะเวได้จะซองก็โยมาเพิ่มเมียนตูได้จังเกยโยจีระบอกใช่อันนั่งบานเอาประมาณจะจองเอาเย่นั่งบานกระเตียงตะสำรานไปยังเอาตะตะม้งไปอดบานไประบอกซองจังตอลาซองถ้าเอาเย่นั่งใช่โยตะปลาเถอะถ้ายังใบเตี้ยไปก่อนได้ก่อนปลาตอลากระจ่าตะม้งเถอะนั่งรู้ยังกันไปเมียนจังไงปอให้จังโยมเงียจิตปุถะบรสัตว์เนื้อเมียนกัจเปียปอนนังเรื่องละบอซองนังชราโยมนะไอจังเบอร์สันจะยืงเมียนกัจจิตเปียแวะบันโดยจิตเถอมองเถอแจดใดเถอโตปรึกกใช้ใดวอดปลาปลาไอซองมันอาจอับปลาล็อกเอากระรุพรตะบานเต้นเลือกเล่นตะโดกระรุพรนังกระรุพรนังบานโอปมาทัดใดเย่ขังไรเนี่ยเจ็ดวอดโดยจะมวยโลกอ่ะเอาโลกย้อนนังตะยืงย้อนใดโลกอ่ะทางการอ่ะนังโดจังบานบ้านโยมโดบ้านกรุพรนั่งกรุพรโดยคเนี่ย
anang ai đâu ban pan dai bơ krup phon đâu leu phon ot ban te ai chăng ne kran na bchea prab te pan ot la ke ve san dai athma bchea pi chnon 10 chnam mun mien acha muoy kwat tha la bos ni na ka tel khnaoy phuy mong chan chnang ni na ta yo chou dol wat tau che krup phon nai kwat tha chăng vi chrol ntach bơ ke mon toan ve ve mon tau krup phon ni bơ ve tau che krup phon chăng khao au yai ta rư ko tha chan sra yai ta mon krup phon ot hay yo tau wat dai no vậy ta vô chan trạ tới mình tới group phone rồi à tê kê vô châu là mấy cái đói toàn là kỳ vi bà kê thân bà kê mình toàn vi kê mình toàn bà ca vì nơi ta là bò kê ở đây nâng ai hãy chẳng nhìn nhôm bột bò sát chìa phải này còn là sầm nua tha bật thâu nâng về chìa group phone rư về chìa xong và đôi chật khnê nâng ai về chìa xong có tới chìa group phone đây còn là bởi về chìa group phone có phải tới chìa group phone này vì phụ ai ta thạc rương chan năng pan pen từ về chìa xong group phone lực lên ta bà kê toàn bởi bà kê toàn lúc ai ai ban ở bên mà đặt nông sản đọt bên ông này ông nuôi to chân tứ anh nó ai vô từ prà ban nó dùng ao từ dây na ta na công ban này phân nó công lui công do nhiều mà là bỏ vót ở ban này cái thà là bỏ cả đau là bỏ cả hai bị đam nó sạt nông vót kia ban thế na sạt nông vót môi cứ thà rô xì đã nó nhôm ở ban này từ ban môi ban pi mò nó rô xì cro mà chỉ vẫn nó sọc chân ấy công ở ban này atma miền rừng cái tầm nào bị xoay riêng mau thà ta cha mà nè nó mẹ là cha sọc dướng nhôm nó cà phê hồi cha mà nè nó quạt phân nà khang cướp cướp rồi bỏ song nưng ao từ chan chenang pan pen na phai phai từ mới nơi từng tia khoát còn do là hốt còn do từ prà là hốt do từ prà tia khoát phần thế bởi dương do tăng niệm chỉ cháy với ở đây thế dương miền ca song tới bởi bạn bay đây đó dương song bên đây phần thế do nó còn do là hốt đó là pe quạt slap nó đương tầm nào bị chà chà máu đó là pe quạt slap nhiều máu kì chỗ đốt ở cả chỗ đốt tia ban prà rút priết chỗ đốt tia ban prà từng phật bị bay đong tầm rồi mà đốt ban giúp nâng khmer và al khai bình phum ដើររែកកំសៀវចានឆ្នាំងឲ្យគេឃើញពេញតែភូមិណែគេឃើញសមោលមនុស្សដើររែកតែកំសៀវលងបលាចញាក់គេបានគេភញាក់ខ្លួនថានឹងហើយរបស់សង់របស់គរុភ័ណ្ឌពេលព្រោះតែរឿងនឹងជាពាក់ជាមួយសង់បានវាមានកម្មពៀកើតទៅជាមានពួកអសូរកាយនៅវត្តពួកប្រែតនៅវត្តពួកនឹងជាពាក់របស់សង់ហើយដល់ទៅវាមិនទាន់អស់ជាតិអស់កម្មពីនឹងមកវាកើតជាឆ្កែជាឆ្មានៅវត្តអាចភ្នែកប្រៀកយាយតាវលលើកបោះយើងទៅគ្រប់ទៅអ្នកគ្រប់ទៅនោះហ្នឹងជួនកាលពួកហ្នឹងវាជាពាក់របស់វត្តពីដើមតាម្សិលមិញជីដូនជីតាយើងឯងផងក៏មិនដឹងដែរយើងមើលអត់ដឹងទេរឿងសត្វដេរជានអស់ហ្នឹងអញ្ចឹងញាតញោមមកគេដែរវាជាប់កម្មជាប់ពីអញ្ចឹងអញ្ចឹងបានថាហ្នឹងគួរទៅវាបងដែរហើយសំណួរមួយទៀតមកហូបអាហារនៅថ្ងៃសិលដែលលោកបាសឧបាសិកាដែលគាត់ពិសាររួចហើយនៅតាមទីវត្តដែលនៅសេះសល់ឧទាហរណ៍បាយសម្លអាមហោបាហាបាយសម្លហ្នឹងហើយបើសិនយកមកឲ្យសัตว์ឆ្កែឆ្មានៅផ្ទះស៊ីតើមានទោសដែរឬទេតើបាយហ្នឹងជាបាយអ្នកណាបើយកបាយគេអាហ្នឹងមានទោសបើមិនមានម្ចាស់ហួងហែងទេវាអត់ទោសទេកុំភ្លេចអាត្មាមានរឿងមួយមានតាម្នាក់គាត់ថាថ្ងៃសិលអញ្ចឹងគេមិនឲ្យមានបាយមានសម្លនំពាក់ពាន់អីទេគាត់ទៅតែដៃទៅទេទៅសមាទានអាហ្នឹងមានមែនប៉ុន្តែដល់ទៅលោកឆានចុះគាត់ហូបគេដែរតែគាត់ទៅគាត់មិនដាល់កាន់ទេមានគេឆ្ងល់មកសួរអាត្មាទៀតថាចុះបើអ្នកទៅវត្តមិនដាល់មានកាន់អីទៅហិចគេដល់ទៅគេកាន់ទៅអញ្ចឹងពីណាឈ្នះពីណាចាញ់អាត្មាថាអ្នកមានបាយឈ្នះហើយអ្នកដែលអត់មានបាយទឹកអីគ្រាន់តែបានតែបនអានិសងក្នុងការដឹកនាំចាត់ចែងប៉ុណ្ណឹងទេប៉ុន្តែបើគេអ្នកមានបាយឈ្នះហើយដូចទៅទៅផ្សារអញ្ចឹងអាមួយទៅដៃទៅទេអាមួយទៅមានលុយណាឈ្នះញាតិញោមគិតមើលវាដូចតែគ្នានឹងឯងខ្ញុំណាឯងទៅមានមាត់ចេះតែជួយចាត់ចែងអានេះលក់ចេះនោះលក់ចោះទៅបានប្រមាណប៉ុណ្ណឹងគេនឹកគុណប្រមាណប៉ុណ្ណឹងជួយទិញជួយលើគេទេគេឲ្យប្រមាណប៉ុណ្ណឹងឯយើងនេះមានលុយខ្លួនយើងមិនស្រួលដើរចាយខ្លួនយើងមិនស្រួលខ្ញុំណាហើយញាតិញោមពេលដែលយើងវេរបវរណាប្រគេនសងហើយវាទៅជារបស់សងមិនអញ្ចឹងប៉ុន្តែវាមិនមែនគ្រូភ័ណ្ឌទេបាយនោះបើមិនមែនគ្រូភ័ណ្ឌទេវាភ័ណ្ឌស្រាលទេបើទៅជារបស់សងយើងត្រូវសុំបវរណាពីសងវិញបវរណាថាម៉េចអើស្រុកខ្លះគេថាតេសេសាំងមៀងកលាំងវន្ទាហាងខ្ញុំបករណាអនកាយថ្វាយវន្ទាសំភោជនីវត្ថុសលសេះដែលពីព្រះអង្គពីប្រសងជាមង្គលគុណបនជួយតម្កល់តម្កានដល់សូនពៀនពុយតុងវងតកោកូនចៅចូលមកសំទានពេលណាខ្ញុំស្រែកឃ្លានប្រសងមានដាក់ទានខ្ញុំអរេក្មេងក្មេងពីដើមសូត្រឲ្យប្រើហើយហើយនៅខាងលងត្រីខាងព្រះអស័យផាន់តេមេតាប្រោតែមិនជានេះយាយចេះជាងផាន់តេមេតាប្រោះស្រុកនឹងដែរអីចេះតាមពិតបល័យនៅក្នុងពុទ្ធសាសនាមានតែមួយម៉ាត់ទេសេសៈភោជនាំងវិសាជេថាប៉ណ្ណឹងឯងសេសៈភោជនាំងវិសាជេថា
អានឹងបល័យតែប៉ុណ្ណឹងឯងហើយនិយាយតាថានេះពិបាកចាំអាចិះសាក់សាក់មិនទេគុណដូចពិបាកថាពាក្យខ្មែរមកខ្ញុំកណាសូមបវរណាចង្ហាន់សេះសល់សូមចង្ហាន់សេះសល់ចែកនិយាយតាក៏មកខ្ញុំកណាមានទោសតែប៉ុណ្ណឹងវាចោបទៅហើយខ្លាចតែលោកមិនឲ្យបើលោកឲ្យទៅហើយចោបទៅហើយហើយលោកឲ្យសញ្ញាថាម៉េចសញ្ញាថាលោកនៅស្ងៀមដូចបវរណាចឹងឲ្យលោកកងស្ងៀមអានឹងបានហើយព្រោះលោកហ្នឹងតាស្មាតន់ឲ្យអេបមេតាំងធិរិយាមិយើងទៅសុំយើងទៅពឹងអីបើលោកស្ងៀមអានឹងសញ្ញាថាយល់ព្រមណាខ្ញុំណាតែខ្ញុំកណាសុំបវរណាប្រគេនកូនមួយដាក់ហ្នឹងឲ្យកូននៅផងតែថាលោកស្ងៀមដល់លោកឲ្យតែបើលោកមិនឲ្យលោកមាត់ភ្លាមអេចឹងញោមយើងបវរណាចឹងទៅណាសេសៈភោជនังវិសច្ចេថាមានន័យថាសុំលោកម្ចាស់លះបង់នៅវត្ថុសេសសល់ដើម្បីខ្ញុំព្រះអង្គយកមកប្រើប្រាស់ជូនយាយជូនតាចឹងទៅហើយបើមិនចេះបល័យទេយើងថាជាខ្មែរខ្សឹបខ្សៀវទៅបវរណាសុំតែម្អងហ្នឹងសុំតែម្នាក់ហ្នឹងចែកគ្នាហូបបានណាតាចាម្នាក់ឯងក៏បានយាយណាម្នាក់ឯងក៏បានសុំទៅសេសាបញ្ញងសច្ចេថាឬក៏ថាសម្រាយថាខ្ញុំកណាសុំបវរណាចង្ហាន់ដែលសេះសល់យកទៅបរិភោគកុំឲ្យមានទោសហើយបើលោកប្រគល់ឲ្យមកយើងទៅហើយមកសរីហើយអរិយទេប៉ិនក៏មកដេញមកវងហ្នឹងគេមិនទាន់បានគ្រប់គ្នាផងឯងពេញស្រាក់រួចស្រាច់ទៅហើយអានឹងពិបាកដែរអាស្រាក់ទៅក៏ពេញអាស្រាក់មកវិញក៏ពេញតែក្នុងវងនឹងខ្វះផងអានឹងដោយអត់ស្រួលអាបើវាសល់ឲ្យប្រកាសជាសល់បើមិនទាន់សល់ទេចូលស្រាក់មុនហូបទៅទៀតណាពិបាកដែរអានឹងអញ្ចឹងអានឹងយើងខ្វះមេត្តាហើយបើសិនជាយើងមិនបានសុំមិនបានបវរណាវាមានទោសមានទោសគឺទោសចំពោះប្រសងដែលយើងតែងសល់ឧត្តមងណានឹងហើយយើងសតឧត្តមងមានទោសចំពោះសង្ឃត្រង់ថាយើងខ្វះការគោរពសង្ឃអានឹងយើងត្រូវបវរណាចឹងទៅបានណាញោមពីអានឹងចេញពីចិត្តកហបតីឯហ្នឹងលោកមិនមែនជាអ្នកក្រទេលោកអ្នកមានប៉ុន្តែដល់តែធ្វើបុណ្យទៅហើយមានកូនចៅលោកច្រើនចឹងទៅកុំឲ្យមានទោសមានបាបលោកក៏បវរណាសុំចឹងទៅដើម្បីឲ្យកម្មកនឹងហូបអានឹងក៏បើកើតជាពាក្យហ្នឹងហើយសំណួរតទៀតថាម៉េចចេះសំណួរក្នុងចំណោមបនផ្កាបនកឋិនបនបច្ច័យ4បនតេខេណានុបទានបនសពបនរាប់បាតតើបនមួយណាបានអានិសង្ឃច្រើនជាងគេចុះអាត្មាមានអីវល់អាត្មាមានអីវល់តាមពិតបនក្នុងពុទ្ធសាសនាសុទ្ធតែមានបនមានអានិសង្ឃទាំងអស់បនណាដែលធ្វើត្រឹមត្រូវជាងគេអានឹងបានអានិសង្ឃច្រើនជាងគេហើយទី1បុណ្យនឹងវាអាស្រ័យយើងចិត្តជ្រះថ្លាខ្លាំងក្នុងកពីមង្គលរតិពនីនិងកពីវិសុទ្ធមៈញោមណាទី1យើងមានចិត្តជ្រះថ្លាខ្លាំងទី2ធ្វើទៅចំអ្នកមានសិលទី3របស់យើងនឹងឯងសម្បទាដែលយើងយកមកធ្វើនឹងល្អគេថាបានបុណ្យច្រើនប្រកបដោយសម្បទា3ឬសម្បទា4ទី1វត្ថុសម្បទាវត្ថុសម្បទាទី2ចេតនាសម្បទាទី3ពោជនីយសម្បទា3នេះសម្បទា3ញោមជាមើលវត្ថុសម្បទាវត្ថុដែលបានមកធ្វើបុណ្យនឹងជាស្អីធម្មិលដ្ឋវត្ថុធម្មកដ្ឋវត្ថុធម្មលដ្ឋវត្ថុធម្មកដ្ឋវត្ថុធម្មេនេវៈកើតឡើងដោយធម៌ប្រកបដោយធម៌បានមកដោយធម៌មិនមែនបានមកដោយលួចដោយឆក់ដោយប្លន់គេទេរបស់នឹងក៏មិនមែនបជាគេដែរមែនទៅបជាគេថាណែអាសត្វនេះឲ្យខ្ញុំអាយទៅផ្សារមើលអនុប្រក្រះល្វើប្រាប់មលូនខ្ញុំយកនេះយកនេះយកនេះប៉ណ្ណរួចខ្ញុំមិនយកទេតតៃសាក់បានយកអ្នកលក់កាច់កផោះដាក់ឲ្យនេះយាយមិនមែនចឹងឯណាតលតែរបស់នឹងអត់មានរង្គាទៅទិញទៅដូរមកបើសិនជាគេអ្នកចាត់ចែងក៏គេមកឲ្យយើងដឹងដែរចង់ភៅខាងណាមិនដឹងឯងបើចង់ភៅខាងកំពង់អាស័យមិនដាល់ឲ្យម្ចាស់បនដឹងឯងគ្រាន់តែសួរតែប្រាប់តែភញើប្រមាណភញើប្រមាណគេមិនដឹងគេទៅបានស្អីពីណាមកយើងមិនដឹងអាតនឹងឯងដែលយើងអត់មានចិត្តរង្គាមិនដឹងតែគេរកពីណាមកបានយើងមិនដឹងទេយើងដឹងតែត្រឹមស្លោចានស្រាប់តែប៉ុណ្ណឹងអានឹងវាបើនិយាយពីរឿងបាបវាអត់វាផុតបាបអស់ទៅហើយវាទៅជារបស់ឆ្អិនហើយផុតបាបហើយនិញោមណាហាហើយចំណែកខាងទី2ចេតនាសម្បទាយើងមានចេតនាគ្រប់គ្រាន់ក្នុងការធ្វើដែរបនសពដែលមកហ្នឹងគេថាបនសពបានបនច្រើនជាងគេញោមណាប៉ុន្តែបនសពអ្នកចេះធ្វើអត់បានច្រើនបើគ្រាន់តែមកពេលហែសពទៅក្តិចគ្នាសោចអីហែតាមផ្លូវអាត្មាទៅហែសពឃើញតែញយគេពិចារណានិច្ចាំងទុកខាងអនត្តាជីវិតគេជីវិតឯងមិនទៀងថ្ងៃនេះម៉ែគេថ្ងៃក្រោយម៉ែឯងឯងពិចារណាចឹងទៅបានបនច្រើនថ្ងៃនេះគេថ្ងៃក្រោយឯងនឹងបានបនច្រើនប៉ុន្តែខ្លះមិនចង់ឯងបើអញមកវាមិនកើតគាត់ត្រូវឪពុកធំអញដែរជាមកទៅក្តិចគ្នាបដាអីបដាទៅគិតតែលេងសើចសប្បាយអានឹងវាធ្លាក់បនតាមនឹងចឹងទៅដែរអញ្ចឹងបនតិចបនច្រើនវាអាស្រ័យទៅលើនឹងហេតុ3ហ្នឹង
ហ្នឹងចេតនាសម្បទាមានចេតនាទាំងមុនពេលឲ្យទាំងកំពុងឲ្យទាំងក្រោយឲ្យឥឡូវដូចយើងថាធ្វើកឋិនបានបន់ច្រើនប៉ុន្តែបើធ្វើកឋិនឲ្យស្ដាយក្រោយមិនធ្លាក់អដែលມັນមិនពេញចេតនាធ្វើកឋិនបានបន់ច្រើនលោកតាណោះឧបមាថាហែតចង់បានកឋិនធ្វើខ្លួនឯងក្រាក្រងខ្លួនឯងហែខ្លួនឯងហើយមានកលែងខ្លះមិនស្រួលវាយប្រូក្រាមព្រះសង្ឃអាចារ្យគណៈកម្មការវត្តឧបមាថាវត្តព្រេងទៀះប្រពធ្វើបន់កឋិនមួយហែតវត្តព្រេងទៀ
นี่ยโปรแกรมกิมีนกรรมวิธีกินในขนมคอมพิวเตอร์กิสราบได้จังไปทลอบอ่ะประซองอาจารย์คณะกรรมการปุตตะบสัตจำนวนเชียงวอดนี่ไอ้กับเพียบคณิตฟุตบอลนี่ไอ้จังแต่กายชนะได้แต่กระทันนอดบานนี่ตอนโดเปียนั่งลุบประซองจังไอ้เบอร์ประซองทั่วบ้านปนกอมกราลโครนไอ้ทั่วปีบอลนั่งหายตัวบอลเซ็งอันนั้นไปตรำตรายได้บานบานจังบอลต้องอ้อไปซอดแต่มีนแหลกคานบ่วีไปจังไอ้บานบอลจานเชียงคณิตนั่งไปตอนละทัดตรำตรายต้องอ้อคณิตสั้นฮะให้อันนี้มวยติดมวยติดโปจินยาสามทิศดอลพร้อมดอลบกคลกัวโบจีบกคลกัวโบจีนั่งเนี่ยเมียนซาลเต้บกคลกัวโบจีนั่งจีประซองเต้ชิสามันเอเต้จีปิเข่าเต้จีเยตาเนี่ยเมียนซาลเต้หรือก็ยังเทือดแต่จูนเมจูกแต่จูนเมโกไอ้ทั้งจังไอ้บานบอลสมานั่งเทือดจมวยประซองก็อดได้ไอ้จังโยมเนี่ยแต่บอลต่างอ้อสัตตาบานบอลปนใต้บาสันจะยังเทือดสมานคณีนะตรำตรายโดยคณีต่างอ้อกิทาบอลซอบบานบอลจานบอนเดชบอนดาบอนขบายจะได้รอบมันอ้อคือถ้าบอนดาบานลบบานบอนจานรอบมันอ้อปันตอแต่ยังเทือจานได้บานจานไปยังเทือตักก็มีมันจานเลยไอ้จำนายบอนสอบนี่ปิดประตาเบียบานปิจารณาท้อเนาะปิจารณาในจังบานดอกประมวยคาปะปิจารณาตกค้างบานอันในซองดอกประใบคาปะปิจารณาในอันนาตาบานมาเพย์คาปะจังขอในปิจารณาสังเวยขนมจัดบานบอนหน่อยช่วยหายเตือนเทียนมาจำเห็นบานบอนรอบันนอนเตือนนะโยมนะฮะช่วยโบเชียดาตะทุกดาตะเตือนบานบอนรอบันอ้อการล้างมีนยึดมีนมัดมีนเตะอเมริกาบอได้จะเลยกะโคลนไอจะโจรวมเตือนบานบอนจานนะไอจังบอนซอบบานจานปอนแต่บอนเดตีก็บานจานได้เอาจะเทือตรึบอนซอบนี่บานจานน้องสนกเทือได้ไอบอนปัจจัยบุญก็ได้ก็เวสตาบานได้ปันระเบิดตักเบียมชนะเกจราเนี่ยไอจังมันอาวินิชัยทำมวยนาจานเชียงมวยนาเตะอะไรตะเลือใบนั่งโยมนะอะไรตะเลือวัดเท่าสามปฏิเจตนาสามปฏินั่งโต้จินเลยจะสามปฏิปอมวยเตี้ยมนั่งประจอบกรรมธิบอนนี่มีนเตะขนานุปตินเตะขนานุปตินแปลธาตุพอลังตะเอาเนี่ยสลับดำใบตือพอลังตะเอาเนี่ยสลับเตาเทือประกอบได้อ่องใบอาธรรมสมได้จีปีเรียงเงยสลับตีมวยมาจับบอนโจลประเกณฑ์แกหาแต่ปอยในยาสามปฏิหรือก็สังแคมไอโซปัตติตาบานโจลประเกณฑ์ตอลตีปีมาจับบอนเนี่ยตือไอ้ตีใบเนี่ยสลับมาตะตูลเบิกว่าใบนั่งอดบานเต้ปนเมียนเจ้โจชนามก็ได้ประชุมบันก็ได้โยระบอสดาพญาอังกฤษปัญญาเตอร์เตียกินัดตะดาวเลียนยานาโนพ้องไอ้นั่งเอาประมาตะคายตะกระยังไอ้ปัญญาตะปนังตุกไอ้นาพ้องด่าปัญญาตะเว้นตอนบานไอ้พญาหลกตารอบบาดไอ้พ้องประเกณฑ์ไอ้พ้องให้บาสันจิเกเนี่ยตะตูลน้องมันบานรอบบาดไอ้มันบานประเกณฑ์ไอ้ตาบานตอนเนี่ยสลับได้เต้ตาบานบนได้เต้บานบนแต่ยืนขนมเกเรยาบ่ได้จะปนังไอ้ทองเนี่ยสลับมันมาตัวบานเต้นะโยมนะจังบ่ยิงไปยับประเคนไอ้ตัวใดโคนไอ้สันเต้ประเคนไอ้ตัวใดลูกสู้ตัวสันเต้อันนั้นบานตลบมาวิ่งเต้นี่จังไอ้บุกรุบอ้องให้บ่ยิงตอนบานประเคนตัวไอ้จังบานบอลแมนปนังเนี่ยสลับตัวรถบ้านเนี่ยบานตะโคนไอ้ขนมกาเลียบองลูกแพะตัวสะโมหะแต่ปนังไอ้ไอ้เนี่ยคลาท่าไม่เออยิงจิตดวงจิตตายิงในขนมปูโลกนั่นไงบานเคยแต่ลูกชันอ้อเคยยายตาหอบอ้อมแดนเคยไม่เอือบานประกันเตอร์เลิกเคยเลิกชันโจขนมปูอ้อจังเมียจะโดนจิตตายังในขนมปูโลกเตอร์เจติดแมนจะโดนจิตตาในขนมปูโลกไอ้กอดการกำนาทำไมอ้อจังเก็บประกันโลกจูนยายตาไอ้กอดตัวบริโภคปลาเตอร์เวกาจีบอนบานเก็บประจูนบอนนั่งแต่เอาเนี่ยสลับเนี่ยสลับตัวบานบอนนั่งสำราญเจียหาเต็บบอนนั่งเปรียบโดยลุยโดยยังเติบซาจังอ่ะโดยยังอ้อยปะบ่ออ้อยนุ่มเติมแม่ดังตะกอดโจจัดไอ้บ่จังอ้อยเลยตะกอดตะกอดจองบานไอ้ติงระบ่หนงเติมอย่างนามันยังเฟอร์บอลจังได้ประจุนตะบอลเติมบานบอลระกอดกอดสำราญไอ้ก็ตามสักได้ตับตะนาระบ่กอดจ่อเตะเขนานโนปะเตียนเตาเวมันอดตื้อเรือตื้อมันเวอันนี้ปัญหามวยได้กลายคลาเวมันอดตื้อกลายคลาตื้อมันเวกลายคลาอย่างกันจอบบานประกันโลกเออทำไมเคยบางสกอร์หรือก็เมนซองไอ้ตัวน้อยจึงการเอาโลกพอตาสันนะหัวจำยังกันหัวจำประกันโลกตามเคยแน่ไอ้โอปมาโลกเตะจังนะยายตาคลำเมนเพื่อจะมาประกันโลกโลกเตะจบเอาโลกพอตาเอาโลกโซดเอาโปโลกโซดจบยายตายังกันหัวบ้านย่อเพื่อจะมาประกันเคย
ឯយ៉ាងកាលអត់ទឹះទៅអាម៉េចអត់ទឹះមុនវេឬក៏វេមុនអត់ទឹះប្រៀបដូចដួសបាយមុនដាំឬក៏ដាំបាយមុនដួសបើបាយមិនទាន់ដាំផងបានអីដួសឯយ៉ាងដាំបាយសិនបានបាយដួសយើងដើម្បីឧទ្ទិសបុណ្យទៅយើងធ្វើបុណ្យសិនបានគេថាធ្វើបុណ្យហ្នឹងមានធម៌ពីរអចិន្នកិច្ចនិងឧទ្ទិសកិច្ចអចិន្នកិច្ចកិច្ចសន្សំកិច្ចរកឲ្យបានសិនបានឧទ្ទិសកិច្ចគេឧទ្ទិសអញ្ចឹងយើងប្រគេនដល់ព្រះសង្ឃឲ្យហើយញាតិញោមណាប្រគេនឲ្យហើយទៅបានយើងឧទ្ទិសបានព្រោះប្រគេនឲ្យហើយកើតជាបុណ្យហើយបានបុណ្យបានយើងឧទ្ទិសហើយស្រាប់តែយើងមិនទាន់ប្រគេនផងនាំនេះឧទ្ទិសទៅតទេអើមិនទាន់ដាំបាយផងដួសឲ្យម៉ែហូបសិនមិនទាន់ដាំបាយផងដួសឲ្យម៉ែហូបសិនចាំដាំក្រោយបានអីដួសដាំឲ្យហើយសិនបានដួសឲ្យគាត់ហូបញោមណាអញ្ចឹងយើងប្រគេនបានបុណ្យបានយើងឧទ្ទិសអពីឧទ្ទិសថាម៉េចទីទាំងនោញាតៃណាំងហោនតុសកតាហោនតុញាតប្រយោប្រគេនចប់យើងឧទ្ទិសអញ្ចឹងទៅរួចប្រែជាសម្រាយថាម៉េចក៏ថាទៅឲ្យតែត្រូវថាបុណ្យរបស់ខ្ញុំនេះសូមឧទ្ទិសដល់ញាតទាំងឡាយក្នុងសង្សារវត្តសូមញាតទាំងឡាយមកទទួលបានសេចក្តីសុខចុះអានឹងបានហើយញោមអត់បញ្ហាទេញោមណាហើយចង់ប្រគេនឲ្យលោកបាំងស្គូលអញ្ចឹងប្រគេនឲ្យហើយសិនទៅចាំយើងបានបុណ្យចាំយើងយ៉ាងកាញ់ឧទ្ទិសកុសលអញ្ចឹងបានហើយញោមចប់សពគ្រប់ហើយមើលទៅការសំដែងធម៌នឹងដូចជាវែងឆ្ងាយណាស់យូរយូរមកជួបម្ដងវ៉យាយតាបតោសទៀតឯងប្រញាប់ទៅផ្ទះផងព្រមចប់សោះយប់ទៅហើយបុណ្យកុសលដែលកើតឡើងពតមូលបុណ្យកុសលឧទ្ទិសកុសលជូនបពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតជីទួតតាលាយាយលាណាលោកឪពុកអ្នកម្ដាយទាំងអស់នឹងសូមឲ្យលោកមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកទៅកើតកលែងដល់សំគួរចោះបើលោកមិនបានដឹងទេទេវតាជួយអនុមោទនាបុណ្យនឹងផងជួយទៅប្រាប់គាត់យកបុណ្យកុសលនឹងប្រាប់ថាកូនចៅគេធ្វើបុណ្យឧទ្ទិសកុសលមកឲ្យសូមឲ្យគាត់ទទួលបានសេចក្តីសុខសម្រាប់អាហារទឹករៀងរៀងខ្លួនចោះចំណែកលោកយាយជាម្ដាយដែលរស់រៀនមានជីវិតនេះសូមឲ្យបានស្មើនឹងវិសាខាប៉ុណ្ណាហើយបើបានលើសទៀតជាការប្រសើរណាវិសាខា120ណាញោមហើយបើថាមិនបាន120ទេសុំតែ130មកវិសាខាអង្គុយជាមួយចៅកំមុំច្រឡំចៅហើយយើងមិនច្រឡំចៅទេសុំច្រឡំត្រឹមកូនបានហើយហើយយ៉ាងញោមណាអញ្ចឹងទេសុំឲ្យបានបជនមីទីខាយុនៅវែងវែងហើយកុំវងវែងវែងហើយវែងល្អកុំវងវែងកុំវងវាន់កុំភ័ន្តកុំច្រឡំកុំឈឺអាពាតវែងឲ្យសុខឲ្យស្រួលទាំងអស់គ្នាយាយតាពុទ្ធបរិស័ទក៏អញ្ចឹងដែរមានមេត្តាបីដាជីដូនជីតាស្លាប់ទៅដោយតែគេដោយតែឯងក៏សុំឧទ្ទិសផលឲ្យបានដល់គាត់ផងអញ្ចឹងដែរហើយខ្លួនយើងទាំងអស់គ្នានឹងសុំបន់ទុកខ្លួនយើងជាបច្ច័យ4នឹងរមែងបានអានិសង្ឃទាំង4យ៉ាងញោមណាបានអានិសង្ឃបច្ច័យ4នឹងកើតឡើងមានរបស់ទាំង4យ៉ាងគ្រប់មុខគឺមានបាយទឹកក៏មិនចេះខ្វះបានសម្បល់កាយល្អកម្លាំងកាយក៏មានហើយមានទីសនាធនៈផ្ទះធំក៏តនំខ្ពស់ហើយខ្លួនយើងទៀតក៏មានជំងឺអាពាធបៀតបៀនសពបែបយ៉ាងនឹងអានិសង្ឃបច្ច័យ4បើអញ្ចឹងញោមញាតពុទ្ធបរិស័ទប្រាថ្នាប្រយោជន៍ណាប៉ុណ្ណាចូលសម្រេចកំបី